ៀមនំនាមជាកម្មកតបងដែលរៀបរាយថាហើយជាភូមិបានឲ្យស្បាយរុងរកកំដៀងអកញ្ច្រៃជាប់ដៃក្រោមថ្ងៃនឹងភ្លៀងតែមានរៀងរកកំដៀងច្រៀងតែបាយកញ្ចប់សងជីវិតមិនគិតទេនាមកម្មកអង្គសូមស្រីអណិត